មានណាក៏ទៅបាច់ទេអត់ទៅមកទៅបាទប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅពេលម៉ោង11យប់បាទថ្ងៃទី28បាទខែមករាបាទឆ្នាំ2023ដែលតាមបណ្ដាផ្លូវជាតិលេខ1បាទមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បាទបរោះខាងលើហ្នឹងបើកម៉ូតូមកគប់ជ្រុងមួយគ្រឿងបានជុលទៅបុកបាទទម្លុះចូលមកមួយកន្លែងមិនដាល់ឲ្យបែកកញ្ចក់ខ្ទេចតែម្ដងបាទបាទរត់ឃើញជាក់ស្ដែងខ្ញុំមានសាកសួរប្រជារដ្ឋថាមូលហេតុអ្វីបានជាគាត់បើកទម្លុះបាទបែកកញ្ចក់ផងនេះឡើងបែកកញ្ចក់ម៉ាត់បាទឡើងខ្ទេចទីអត់ប៉ាត់បាយបន្តិចបាទបាទម៉ាម៉ូតូមកគប់ជ្រុងមួយគ្រឿងបាទហើយទីតាំងសុំបញ្ជាក់គឺស្ថិតនៅក្នុងតកៃសកាត់បាទច្បារអំពៅទី1បាទខណ្ឌច្បារអំពៅបាទរាជធានីភ្នំពេញបាទឥឡូវគណៈពេលនេះក៏មានវត្តមានខាងសម្បត្តិកិច្ចក៏លោកបានអញ្ជើញមកដល់តាំងលើអីក៏ចុះវិឡានណាស្ទៀនមកមែនខ្ញុំដឹងទេខ្ញុំក៏មកដែរហ្នឹងហើយហ្នឹងហើយបាទគាត់ចូលស្ទៀនមកតើមើលស្ទៀនបាទអំពៅហ្នឹងហើយខ្ញុំអត់ដឹងដែរបងខ្ញុំអត់ដឹងទេបាទអរគុណដែរបាទប្រហែលទៅបាទឃើញមកកន្លែងកញ្ចក់បាទបែកខ្ទេចហ្នឹងបាទបាទបរោះខាងលើហ្នឹងមិនដឹងជាមូលហេតុទេបាទគាត់ចុះវិស្ពៀនបាទអំពៅមកបើជ្រុលទៅបុកនឹងទម្លុះបាទចូលម៉ាត់មួយកន្លែងមិនដាល់ឲ្យម៉ាត់បាទបែកកញ្ចក់ខ្ទេចរប៉ាត់រប៉ាយបាទពេញតែម្ដងព្រៃឃើញបាទហើយម៉ូតូរបស់គាត់ចូលទៅខាងក្នុងម៉ាត់បាត់ហើយបាទនេះព្រឹមបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមាគមក៏លោកបានអញ្ជើញមកដល់ទីតាំងខាងលើដែរក៏កំពុងតែធ្វើការសាកសួរទៅលើបរោះខាងលើនេះដើម្បីធ្វើការដោះស្រែងនេះជាមួយខាងម្ចាស់ម៉ាត់ព្រឹមបាទឡាក់ខ្ទេចតែម្ដងឃើញបាទបាទទម្លុះចូលហើយសូមបញ្ជាក់ការដូចជាមានមនុស្សរងរបួសទេបាទប៉ុន្តែឃើញបែកកញ្ចក់បាទឡាក់ខ្ទេចតែរប៉ាយតែម្ដងបាទបើហើយគាត់ចុះបាទលើស្ពានបាទអំពៅមកចុះបើស្ពានបាទអំពៅមកបាទបុកទម្លុះចូលម៉ាត់មួយកន្លែងនេះមិនដាល់ឲ្យបែកកញ្ចក់តិចតីតែម្ដងបាទបាទហើយកំពុងតែបកកការភ្ញាក់ផ្អើលដល់បងប្អូនរត់កំពុងតែចោមរើមើលទស្សនវិជ្ជាចំណុចតាមកើតហេតុខាងលើនេះបាទបាទយើងក៏មិនដឹងដឹងមុខលហើយទេបាទបើហើយគាត់ចុះមកព្រឹមចុះលើស្ពានបាទអំពៅមកចុះវូមកបាទមិនដឹងជាម៉េចគាត់បុកទម្លុះចូលបាទម៉ាត់មួយកន្លែងបកកការភ្ញាក់ផ្អើលតែម្ដងបាទបាទទីតាំងសម្បជាគឺស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី1បាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទនៅវេលាម៉ោងប្រហែលជាម៉ោង11យប់បាទថ្ងៃទី28បាទខែមករាឆ្នាំ2023បាទបាទសម្បជាហេតុការណ៍នោះដូចជាអត់មានមនុស្សរងរបួសទេប៉ុន្តែយើងឃើញសភាពបាទកញ្ចក់ម៉ាត់នឹងកន្លះខ្ទេចប៉ុន្តែកញ្ចក់ម៉ាត់ឡាប់បែកខ្ទេចទីតែម្ដងបាទបាទយើងឃើញតែកញ្ចក់នេះខ្ទេចប្រមនេះបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមាជិកក៏លោកបានអញ្ជើញមកដល់ទីតាំងលើនេះក៏ប៉ុន្តែឲ្យភាគីទាំងសងខាងធ្វើការចរចានេះជាបឋមសិនបាទព្រមព្រឹកឃើញបាទឡាក់ខ្ទេចបាទហើយឡើងម៉ូតូរបស់គាត់ចូលក្នុងម៉ាត់បាត់ហើយនេះបាទចូលក្នុងម៉ាត់បាត់ហើយបាទយើងឃើញសភាពព្រោះនេះកញ្ចក់ឡាក់ខ្ទេចតែម្ដងបាទយើងអត់ដឹងមូលហេតុទេបាទបាទប្រហែលជាឲ្យសមាជិកលោកឲ្យម្ចាស់ម៉ូតូប្រហែលជាអាចដោះស្រាយជាមួយខាងម្ចាស់ម៉ាត់នោះដើម្បីធ្វើការសំណងវិញព្រោះកញ្ចក់ឡាក់បែកមកជាខ្ទេចហើយសិស្សបច្ចៈហេតុការណ៍ដូចជាអត់មានមនុស្សរងរបួសទេយើងក៏មិនតន់ដឹងមុខលហេតុថាបរោះខាងលើនេះជិះម៉ូតូមកគប់ជ្រុងខាងលើនេះមិនដឹងជាមុខលហេតុអ្វីចុះពីលានស្បានទៅមកក៏ជ្រុលបុកទម្លុះចូលម៉ាត់មួយកន្លែងមកដាល់ឲ្យកញ្ចក់បែករប៉ាត់រប៉ាយខ្ទេចតែម្ដងបាទបាទឥឡូវឃើញថាខាងម្ចាស់ម៉ាត់នោះបាទឃើញថាបាទកំពុងតែឲ្យម្ចាស់ម៉ូតូនោះបាទធ្វើការចរចាគ្នាបាទប្រហែលឡើងបាទឡើងបែកកញ្ចក់ប្រហែលនេះមកចាហៀងឡើងខ្ទេចតែម្ដងនោះបាទឡើងខ្ទេចបាទម៉ូតូចូលក្នុងម៉ាត់តែម្ដងនេះឃើញទេបាទបាទប្រហែលជាគាត់ចុះពីស្មានបាទអំពៅមកចូលស្មានបាទអំពៅមកអញ្ចឹងណាបាទសោកស្ដាយប្រហែលជាលឿនពេកឬមិនយ៉ាងណាទេបាទបុកទម្លុះចូលម៉ាត់បាទឥឡូវឃើញថាម៉ូតូរបស់គាត់បាទបុកកញ្ចក់នេះបែកហើយម៉ូតូនៅខាងក្នុងម៉ាត់ហ្នឹងប្រហែលឃើញបាទហើយសូមបញ្ជាក់ហេតុការណ៍ដូចជាអត់មានមនុស្សរងរបួសទេបាទគ្រាន់តែក្រុមការខូចខាតកញ្ចក់បែកខ្ទេចតែម្ដងហើយហេតុការណ៍ហ្នឹង
អត់មានមនុស្សរងរបួសទេហើយហេតុការណ៍ការឡើងនៅពលាម៉ោងប្រហែលជាម៉ោង11យប់បាទថ្ងៃទី28បាទខែមករាឆ្នាំ2023ស្ថិតនៅក្នុងទឹកដីសង្កាត់ច្បារអំពៅទី1បាទខណ្ឌច្បារអំពៅរាជធានីភ្នំពេញបាទហើយគណៈពេលនេះក៏មានវត្តមានខាងសមាជិកក៏លោកបានអញ្ជើញមកដល់ទីតាំងលើកំពុងតែឲ្យភាគីទាំងសងខាងទៅការចរចានេះជាភាពបឋមស្បាទបាទយើងក៏មិនតន់ដល់មុខរបស់វិញបាទកញ្ចក់គឺបែកខ្ទេចតែម្ដងបាទឥឡូវគឺថាកំពុងតែបាទបង្កការភ្ញាក់ផ្អើលដល់បងប្អូនកំពុងតែចោមរោមមើលទស្សនវិជ្ជាចំណុចទីតាំងខាងលើនេះបាទមានករណីបាទបរោះខាងលើហ្នឹងបាទបោះជីបតោម៉ាក់កົບជ្រុងបាទប្រហែលជាគាត់ចុះពីលើសៀនបាទអំពៅលឿនពេករិចមកណាទេមុខទម្លុះចូលម៉ានមួយកន្លែងនេះបដាលបែកកញ្ចក់ខ្ទេចតែម្ដងហើយម៉ូតូកົບជ្រុងចូលក្នុងម៉ានបាត់ទៅហើយបាទបាទហើយកំពុងតែបង្កការភ្ញាក់បានវិញបាទយើងអត់ទាន់នឹងមូលហេតុទេគាត់នឹងមូលហេតុទេបាទគាត់បើករត់ទៅយ៉ាងម៉េចបាទមើលគាត់តឹងធូងអូមុខទម្លុះចូលហ្មងណោះឡើងមកអត់ទេប្រហែលជាគាត់ចុះទៅស្វានបានអំពៅមកព្រោះណាបាទប្រហែលជាចុះទៅស្វានបានអំពៅបាទប្រហែលជាលឿនពេកណាបាទលឿនពេកវូមកមុខទម្លុះចូលមកតែម្ដងឥឡូវបែកកញ្ចក់បាទឡើងខ្ទេចបាទហើយម៉ូតូរបស់គាត់នៅក្នុងម៉ាតវិញបាទនេះប្រហែលឃើញតែបាទដល់ប៉ះដល់ប៉ាយបាទព្រឹមបាទអាយសុំអញ្ជើញការនោះសំឡងមែនតើមានមនុស្សរងរបួសទេប៉ុន្តែឃើញសភាពបាទកញ្ចក់ឡាក់ខ្ទេចបាទឡើងរាយប៉ាយតែម្ដងនេះបាទបាទតែក្រុមការងារផុសញូកំពុងធ្វើការផ្សាយផ្ទាល់បាទហើយម៉ូតូមកគប់ជ្រុងមួយគ្រឿងនេះបាទជីដល់បើកបោដល់បរិះម្នាក់បាទ34 6 34 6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 កញ្ចក់នេះបាទប្រឹមណាមកផ្ទៀងតែមកបុកទម្លុះមកផ្ទៀងមកក្នុងម៉ានមួយកន្លែងនេះបាទមកឡើងខ្ទេចហើយសុបជាតិកានដូចជាអត់មានមនុស្សរងរបួសទេបាទប៉ុន្តែបាទកញ្ចក់ឡើងខ្ទេចទីតែម្ដងបាទបាទសង្ស័យបែកកញ្ចក់មកលុយស្វៀនច្បាស់អំពៅប្រហែលជាលឿនពេកឬមិនយ៉ាងណាបុកទម្លុះចូលម៉ានមួយកន្លែងឡើងបែកកញ្ចក់រ៉ែប្រៃប៉ាយតែម្ដងបាទបាទក្នុងទឹកដីសង្កាត់ច្បាស់អំពៅទី1បាទខណ្ឌច្បាស់អំពៅរាជធានីភ្នំពេញបាទហេតុការណ៍ណាកាលឡើងនៅពលាម៉ោងប្រហែលជាម៉ោង11និងបាទ11យប់បាទថ្ងៃទី28បាទខែមករាឆ្នាំ2023បាទបាទឥឡូវយើងថាមិនទាន់ដឹងថាចរចាត្រូវឬមិនត្រូវបើសាបែកកញ្ចក់ព្រមនេះបាទកញ្ចក់មកផ្ទៀងគឺខ្ទេចតែម្ដងបាទបាទទម្លុះបាទបុកឡាខ្ទេចតែម្ដងហើយសូមបញ្ជាក់ការហ្នឹងយើងក៏មិនទាន់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការទេអានេះគ្រាន់តែជាពរដែលមានបឋមទេព្រមបាទរងរាយប៉ាយតែម្ដងនេះឡាខ្ទេចបាទបុកបាទទម្លុះចូលតែម្ដងបាទប្រហែលជាសង្ស័យប្រហែលគាត់បាទគាត់ចុះពីលើស្វៀនបាទអំពៅប្រហែលជាលឿនពេកមិនចុះមកវូមកណាបាទបាទវូមកកាច់បន្ទាត់ឬមិនយ៉ាងណាទេបាទឬមិនកាច់ស្អីទេបាទវូមកទម្លុះនឹងម៉ូតូគាត់ទៅចូលភ្លុកបាទក្នុងម៉ាតទៅបាទបាទឡើងម៉ូតូរបស់គាត់នៅក្នុងម៉ាតឡើងសមត្ថកិច្ចកូនមកដល់ហើយបាទបាទឡើងមិនចោចាត្រូវឬមិនត្រូវបាទឡើងបែកកញ្ចក់មកមកផ្ទៀងតែម្ដងណាបាទហើយទីតាំងនេះក្បែរនឹងផ្លូវជាតិលេខ1ដែរបាទក្បែរនឹងចិត្តផ្លូវជាតិលេខ1បាទចិត្តនឹងកុលឈ្មោះកុលស្វៀនបាទបើកផ្ទាល់តែម្ដងបាទបាទប្រហែលបាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឲ្យសារទៀតបាទដល់បងប្អូនជួយទាំងអស់សូមចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាផងបាទហើយសូមបញ្ជាក់ហេតុការណ៍នឹងដូចជាអត់មានមនុស្សរងរបួសប៉ុន្តែសភាពបាទកញ្ចក់មួយផ្ទាំងគឺខ្ទេចបាទខ្ទេចតែម្ដងបាទ
សង្ស័យប្រហែលជាគាត់ចុះពជាបានអំពើលឿនឬមិនយ៉ាងណាទេបាទកិច្ចមកកិច្ចមកបុកចូលមកទម្លុះតែម្ដងមកមើលកន្លែងប្រឹងនឹងបែកកញ្ចក់តិចតិចហើយបាទបាទហើយសមត្ថកិច្ចលោកបានអញ្ជើញមកដល់ទីតាំងកលើកំពុងតែភៀកគីខាងម្ចាស់ម៉ូតូនោះចរចាជាមួយខាងម្ចាស់ម៉ាតបាទហើយទីតាំងនេះម្ដងគោលស្វៀនស្វៀនបានអំពើផ្ទាល់តែម្ដងបាទក្នុងទឹកដីសកាត់ច្បាប់អំពើទី1បាទខណ្ឌច្បាប់អំពើរីធីភ្នំពេញបាទហេតុការណ៍នេះកាលឡើងនៅពលាម៉ោងប្រហែលជាម៉ោង11យប់បាទថ្ងៃទីបាទ28បាទខែមករាឆ្នាំ2023បាទដែលក្រុមការងារ Post New កំពុងធ្វើការផ្សាយផ្ទាល់បាទអញ្ចឹងក៏សូមផ្ដាំផ្ញើជាសារឯសារទៀតបាទដល់បងប្អូនយោទាំងអស់បាទសូមមកចូលរួមបាទគោរពច្បាប់ចរាចរណ៍ទាំងអស់ក្នុងផងបាទហើយបើស្រវឹងបាទសូមកុំបើកបបាទបាទសូមបញ្ជាក់ហេតុការណ៍នេះយើងក៏អត់មានប្រភពណាបញ្ជាក់ឲ្យបានលម្អិតឲ្យបានច្បាស់ការដល់ហើយទេបាទបាទតែមិនដឹងពីមូលហេតុអីព្រឹងបាទប្រហែលជាសង្ស័យគាត់ប្រហែលជាគាត់ចុះមកលើស្វាលឿនពេកឬយ៉ាងណាបុកទម្លុះចូលមកមើលកន្លែងនេះបាទបណ្ដាលកញ្ចក់មួយផ្ទាំងគឺបែកខ្ទេចរាយប៉ាយតែម្ដងបាទហើយសូមបញ្ជាក់ហេតុការណ៍នេះដូចជាមិនមានមនុស្សរងរបួសទេបាទបាទកញ្ចក់ដល់ផ្ទាំងខ្ទេចបាទមកអញ្ចឹងសូមជួយแชร์ម្នាក់មួយផងបាទហើយសូមបញ្ជាក់ការហ្នឹងយើងក៏មិនមានប្រភពប្រជាពីខាងម្ចាស់ម៉ូតូបានទេថាតើបណ្ដាលមកមូលហេតុអ្វីទេបាទបាទបងសេបងប្រុសបាទប្រឹងទៅនឹងខាងម្ចាស់ម៉ូតូប្រឹងនៅក្នុងម៉ាននោះបាទនៅក្នុងម៉ាននោះក្នុងបាទសមត្ថកិច្ចលោកកំពុងឲ្យចរចាគ្នាបាទដើម្បីធ្វើការសំណងទៅខាងម្ចាស់ម៉ាតវិញព្រោះកញ្ចក់មួយផ្ទាំងគឺបែកខ្ទេចតែម្ដងនេះបាទបាទរីប៉ាយប្រឹងនេះបាទឡើងបែកខ្ទេចបែកកញ្ចក់នេះឡើងខ្ទេចតែម្ដងនេះបាទមួយផ្ទាំងតែម្ដងនេះឃើញទេបាទរប៉ាត់រប៉ាយធ្វើកញ្ចក់នេះបាទឃើញទេបាទប្រែបន្តិចចិនបាទបាទយើងមិនទាន់ដឹងថាចរចាជំហានយ៉ាងណាត្រូវឬមិនត្រូវទេបាទបាទប្រិមត្តជនមកបាទបាទរសារខាងម្ចាស់ម៉ូតូលោកនឹកបាទគាត់នៅខាងក្នុងបាទបងប្រៅនៅខាងក្នុងបាទយើងមិនដឹងថាចរចាត្រូវនេះឬមិនត្រូវទេបាទអូប្រហែលប្រិមត្តប្រហែលជាអាចលបួសដែរប្រិមត្តប្រហែលជាអាចលបួសដែរនោះបងបាទលបួសត្រូវដៃទេបាទបាទប្រិមត្តមកមហាជាអាចត្រូវដៃប្រិមត្តមកមហាជាអាចត្រូវដៃដែរបាទបាទនោះបាក់ចិត្តអីគាត់បាទយើងសាកសួរបញ្ជាក់នៅកន្លែងកាត់ហែនទីបាទអូនសុំសួរតិចមើលមិនដែរអូនមិនដែរបាទគាត់បុកមិននឹងខ្លាចសុំសួរតិចបានអូនមិនដឹងខ្លាចអូថាជាគាត់ចូលស្វៀនលឿនពេកបាទមើលមិនដឹងហ៎អត់ទេប្រហែលជាជាប់គេអាចជាប់គេអូជាប់គេហ៎ខ្ញុំដឹងហ៎ប្រហែលជាប់គេអាចជាប់អីអញ្ចឹងហ៎មានណាស់ទីបងបណ្ដុកក្មេងហ្នឹងបងបណ្ដុកក្មេងហ្នឹងហើយចាំមានរបួសហើយមានអូបោកប្រោមួយខ្លួនហ្នឹងចាំម៉ូតូហ្នឹងហើយតែមានដុកក្មេងហ្នឹងដុកក្មេងអីពីលើតើបងមើលអូអញ្ចឹងបងម៉ូតូហ្នឹងក៏ជិះម្នាក់ឯងដែរជិះធៀបពីរនាក់បងអូ4នាក់ម៉ូតូជិះគ្នា4នាក់អូក្មេងក្មេងឯងដាក់ក្មេងក្មេងអូបាទបាទយើងគាត់សង្ស័យបាទជប់កោបក្រែតែមើលនោះបាទអ្នកទៅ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 ទ
បាទអឺអញ្ចឹងបងស្រីជាប់ក្រែហើយជាប់ក្រែបងស្រីឲ្យតាមមើលអត់ហើយផែជាប់ក្រែហើយក៏សោះស្រាយសងអូអូមានដឹងសងហ្មងឯងមានដឹងសងសំណងហ្មងមានដឹងខ្លះអត់តដឹងទេណោះបាទប្រិមតជនមកគណៈប្រតិក្រុមការងារ Post News បាទក៏សូមបញ្ចប់នៃការ live ដែរប្រិមព័ត៌មានអត់ក្រុមការងារខ្ញុំធ្វើការ update បាទនៅលើ website Post News បាទមេរៀនបន្ថែមសូមអរគុណបាទសូមមកជម្រាបលាបាទ